សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមករៀនពាក្យនៅក្នុង N5 បន្តទៀតវីដេអូនេះក៏ដូចវីដេអូមុនដែរខ្ញុំបានសរសេរបន្ថែមKanjiនៅក្នុងពាក្យតែម្ដងអ្នកទាំងអស់គ្នាអាចរើសយកពាក្យណាដែលងាយស្រួលយកទៅរៀនសរសេរវាជាទុនមួយសម្រាប់ជួយអ្នកទាំងអស់គ្នាចំណាយពេលរៀនទៅលើKanjiតិចនៅពេលអ្នកទាំងអស់គ្នារៀនដល់កម្រិតខ្ពស់កុំឲ្យរងចាំយូរយើងចូលទៅពាក្យតែម្ដងお腹お菓子お茶お酒お弁当おいしい大きい重い面白い同じ大勢女女の子男男の子大人お母さんお父さんおじさんおじさんお金音楽お手洗い送ります起きます押します覚えます泳ぎます降ります。
終わりますអរគុណសម្រាប់ការទស្សនា កុំភ្លេច Subscribe YouTube Channel របស់ខ្ញុំផងជួបគ្នានៅវីដេអូបន្ទាប់